័ត៌មានដែលអ្នករត់ម៉ូតូឌុបបានទទួលសំណាងពីអ៊ីឈីតាន់ណាបាទអ៊ីឈីតាន់ដែលជាភេសជ្ជៈមួយប្រភេទក្នុងចំណោមភេសជ្ជៈជាច្រើនទៀតនៅក្នុងប្រជាណាចក្រកម្ពុជាដែលយើងទទួលទានទៅហើយមានឱកាសឈ្នះរង្វាន់រហូតដល់100លានរៀលឯណោះអញ្ចឹងទៅសម្រាប់អ្នកដែលមានសំណាងឈ្នះរង្វាន់100លានរៀលពីតែបៃតងអ៊ីឈីតាន់ហ្នឹងគឺថាមានឈ្មោះម៉ែនវណ្ណៈអ៊ីឈ្មោះដោយលោកវណ្ណៈដែរដូចខ្ញុំដែរខ្ញុំដល់តកូលបាទមានសំណាងដែរអាយុ41ឆ្នាំបច្ចុប្បន្នហ្នឹងមានមុខរបរជាអ្នករត់ម៉ូតូឌុបបាទនឹងពលរដ្ឋដែលជារស់នៅភូមិស្មែតបាទឃុំស្វាយជ្រុំស្រុករលាបអៀខេត្តកំពង់ឆ្នាំងបានថ្លែងប្រាប់ក្រុមការងារដែលចុះទៅប្រគល់រង្វាន់នៅលំនៅឋានផ្ទាល់បាទរបស់បរិសុទ្ធនេះគឺបានឲ្យដឹងថាការពិសពដាកន្លងទៅបន្ទាប់ពីសម្រាប់ពីការដឹកភ្ញៀវហើយស្រោចទឹកបាទលោកបានទិញតែបៃតងអ៊ីឈីតាន់រសជាតិតែក្រូចឆ្មាទឹកឃ្មុំព្រោះអ៊ីឈីតាន់មានច្រើនរសជាតិណាបាទចឹងដើម្បីទទួលទានលោកពេលប្រមូលគម្របដបស្រាប់តែឃើញប្រាក់100លានរៀលតែម្ដងនៅក្នុងគម្របដបមកឥឡូវលោកវណ្ណៈបើឃើញអញ្ចឹងលោកមានអារម្មណ៍ម៉េចអូខ្ញុំខលទៅក្រុមមុនខ្ញុំព្រោះខ្ញុំធ្លាប់ឃើញគម្របដបនៅតែលោកចឹងពីខ្ញុំធ្លាប់ដើរថតជាមួយនឹងក្រុមហ៊ុនអ៊ីតានដែរគឺមានគម្របដូចថាមានរង្វាន់ហ្នឹងមានលេខទូរស័ព្ទក្រុមហ៊ុនហ្នឹងខលទៅភ្លាមភ្លាមបាទបាទចឹងទៅលោកឃើញភ្លាមនៅក្រុមដងហ្នឹងបាទសប្បាយចិត្តណាស់តែប៉ុណ្ណេះបាទអញ្ចឹងភ្លាមនោះគឺថាលោកបានយកទៅបង្ហាញដល់អ្នកដែលនឹងជួយដំណឹងទៅដល់ក្រុមហ៊ុនតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងគម្របដបស្រាប់ដែលលោកបានបញ្ជាក់ថាបន្ទាប់ពីទទួលបានប្រាក់រង្វាន់នេះគឺលោកនឹងយកលុយទៅធ្វើបុណ្យជួយម្ដាយណែគេដឹងគុណណាដល់ទុំម្ដាយជួយម្ដាយហើយនឹងមួយចំនួនទៀតនឹងយកទៅបង្កើតមុខរបរដើម្បីកែប្រែស្ថានភាពជីវភាពរបស់ពួកគាត់ឲ្យប្រសើរប្រហែល100លានរៀលមិនតិចណាចូល25,000ដុល្លារបាទអូច្រើនណាស់បាទខ្ញុំអាសាហូបដែរប៉ុន្តែមិនទាន់មានសំណាងបានទទួលពីអ៊ីឈីតាមសោះចឹងទេលោកក៏បានថ្លែងអំណរគុណដែរទៅដល់ក្រុមហ៊ុនបាទក៏ដូចជាពីមៀវទៅដល់អ្នកផ្សេងទៀតហ្នឹងឲ្យចូលរួមទទួលទានតែបៃតងប្រភេទនេះចឹងទេនៅក្នុងនោះក្រៅទៅពីរង្វាន់ទឹកប្រាក់100លានរៀលទស្សនិកជនដែលមានរហូតទៅដល់50រង្វាន់មានតាមទាំងម៉ូតូស្កូពីបាទចំនួន50គ្រឿងបាទរង្វាន់ iPhone ចំនួន50គ្រឿងរួមជាមួយនឹងរង្វាន់តែបៃតងអ៊ីឈីតាននឹង free ចំនួនរហូតទៅដល់5លានទៅ5លាន free ឯនោះអញ្ចឹងច្រើនណាស់រូបរាន់អាចទៅជាការកែប្រែស្ថានភាពជីវភាពគាត់ដែរណាបាទបាន100លានរៀលបាទអរគុណទស្សនិកជនយើងបញ្ចប់តែប៉ុណ្ណេះហើយ